សូមពុកម៉ែបងប្អូនជម្រាបសាប់ស្ក្រៃនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការលំអរកាយគោរពនិងជម្រាបសួរទៅដល់លោកស្រីនិងកញ្ញានិងប្រិយមិត្តពុកម៉ែបងប្អូនទូទាំងសនិកជនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អាននៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងនីតិហោរាសាស្ត្រប្រចាំថ្ងៃ បាទឆ្នាំតារាពីនៅវេលាថ្ងៃសុក្រទី61ខែកក្កដាឆ្នាំ2026បាទហើយនៅក្នុងថ្ងៃបាទសុក្រដែរជាថ្ងៃពុកម៉ែបងប្អូនបាទសម្រាប់បាទនៅធ្វើការទីណាចិត្តដល់ថ្ងៃសម្រាប់ហើយនៅក្នុងថ្ងៃនេះអរលោកអ្នកដែលកើតនៅក្នុងឆ្នាំចចុងឆ្នាំរោងឆ្នាំតាពីនេះមិនសូវត្រូវគ្នាទេ សូមមេត្តាការប្រុងប្រយ័ត្នប្រយែងនិងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទើបជាការល្អប្រសើរមិនមានផលលំបាកអ្វីមួយមករៀងស្ទះរារួលរាល់ការដំណើរការរបស់អលូនេនោះទេតែមកភាពជោគជ័យសំណាងល្អទាំងអស់គ្នាបាទហើយនៅក្នុងថ្ងៃនេះអលូនេជិនដូកូក្របីធ្វើសារចំការច្បាស់ដំណាំគឺល្អប្រសើរមិនមានផលលំបាកអ្វីមួយមករៀងស្ទះរារួលរាល់ការដំណើរការរបស់អលូនេនោះឡើយតែងតែទទួលបាននូវភាពជោគជ័យល្អប្រសើរមួយចំនួនផងដែរ ហើយនៅក្នុងថ្ងៃនេះទិវាចរគឺធនុត្រង់ខ្លួនទេវតាឲ្យឬបថ្ងៃសង្ឃផ្ទះធ្វើដំណើរកំសាន្តជួញប្រៃរកស៊ីភឿនអ្វីមួយគឺល្អប្រសើរមិនមានផលលំបាកអ្វីមួយមករាំងស្ទះក៏ដូចជារារួលរាល់ការដំណើរការរបស់អលូនេនោះទេតែមកភាពជោគជ័យសំណាងល្អសុខស្វារភាពទាំងអស់គ្នាតែម្ដងហើយនៅក្នុងថ្ងៃនេះ អលូនេជិនដូកូក្របីធ្វើស្រែចម្ការច្បាស់ដំណាំតែងតែទទួលបាននូវភោគផលល្អប្រសើរមិនមានផលលំបាកអ្វីមួយ មករៀងស្ទះរារួលរាល់ការដំណើរការរបស់អលូនេនោះទេតែមកភាពជោគជ័យសំណាងល្អទាំងអស់គ្នាផងដែរបាទបន្តមកទៀតទៅនឹងចំពោះការមើលក្បួនទើបវិញម្ដងក្នុងការជិះដំណើរបកកមុខរបររកស៊ីជិញដូរទីជាទីឆ្ងាយដើម្បីទទួលបាននូវជោគជ័យសេរីសុខសេរីជ័យមង្គលសំណាងល្អសុខសារភាពទាំងអស់គ្នាផងដែរបាននៅក្នុងវេលាថ្ងៃបាទ សុខនេះផងដែរនោះសូមប្រិមត្តពងឯងប្អូនទូទាំងសនិតជនអស់គ្នាទាំងសូមធ្វើដំណើរកំសាន្តនៅធ្វើបាត់ការរកស៊ីជួញប្រែអ្វីមួយនៅក្នុងថ្ងៃនេះសូមពងឯងប្អូនធ្វើដំណើរសូមប្រកាន់យកទឹកពីយប់គឺជាទឹកបេះដូងរស់លោកអ្នកធ្វើអ្វីមួយតែតើទទួលបានជោគជ័យនិងសំណាងល្អប៉ុន្តែលោកអ្នកមិនគួរចោលយាត្រាទៅទឹកអាគ្នេយ៍ឡើយព្រោះជាទឹកបាត់បេះដូងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគាត់ប្រសើរឡើយ ចំពោះការមើលក្បួនទំនាយជ័យឬក្នុងការអង្គុយក្នុងពិធីរៀបមង្គលការពិធីសែនព្រៃនៅលេលបៃស៊ីសនដើម្បីមានជោគជ័យសេរីសុខស្រីជ័យមង្គលសំណាងល្អសុខស្វារភាពទាំងអស់គ្នាផងដែរនៅក្នុងវេលាថ្ងៃបាទសុខនេះសូមអរលោកអ្នកធ្វើការអង្គុយបាទទៅទឹកអាគ្នេយ៍ទៅមានជោគជ័យនិងសំណាងល្អបន្តមកលោកអ្នកបែរមុខត្រកទិសខាងលិចទៅមានជោគជ័យស្ពែងគុលក្នុងក្រុមគ្រួសារទាំងអស់គ្នា បាទបន្តមកទៀតទៅនឹងចំពោះការមើលក្បួនកាកបាទយាមក្រឡាដែលលោកបានចងក្រងក្បួនយាមក្រឡានេះដើម្បីប្រើសម្រាប់កូនចៅជំនាន់ក្រោយក្នុងការជិះដំណើរអនុវត្តនៅតាមក្បួនយាមក្រឡានេះនឹងមានប្រសិទ្ធភាពខ្ពស់ហើយឥឡូវនេះកុំឲ្យកាត់ពេលសូមចាប់ផ្ដើមពុកម៉ែបងប្អូនមករីសម្រាប់ជាមួយយើងខ្ញុំទាំងអស់គ្នាដូចតទៅ ចំពោះការជិះដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោង06:30ព្រឹកបាទគឺជាម៉ោងសូនបួនមានន័យថាគឺល្អណាស់លោកអ្នកធ្វើអ្វីមួយក៏ដោយក្នុងចន្លោះម៉ោងនេះតែងតែទទួលបានជោគជ័យសំណាងល្អសុខសារភាពទាំងអស់គ្នាមិនមានឧបសគ្គរាំងស្ទះនោះឡើយចំពោះការជិះដំណើរម៉ោងពេញពន្លឺចាប់ពីម៉ោង06:30រហូតដល់ម៉ោង11:00បាទសូនសូនគឺជាម៉ោងកាកបាទមានន័យថាលោកអ្នកធ្វើអ្វីមួយនឹងកើតនៅក្តីបាទអន្តរាយសូមលោកអ្នកទុករបស់របរបានរបៀបរៀប
ចំពោះការជិះដំណើរម៉ោងបាត់រុស្ស៊ីលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺជាម៉ោងសូន 2 នៃថ្ងៃជាម៉ោងសុខសាន្តរកការធ្វើដំណើរទៅតាមបុកណាជួបតែសេចក្តីសុខនិងសុខសុវត្ថិភាពរកការងាររបស់លោកអ្នកមិនមានឧបសគ្គអ្វីមួយមករាំងស្ទះរារួចរងការដំណើរការរបស់លោកអ្នកនោះទេតែបានភាពជោគជ័យទាំងអស់គ្នាចំពោះការជិះដំណើរម៉ោងបាត់ល្ងាចជប់ចាប់ពីម៉ោង 5:00 រហូតដល់ម៉ោង 6:00គេបាត់គឺជាម៉ោងបាត់
bạn sốn môi mình này thả lúc này thở với môi mình tự bàn liếp lại hà lúc này có mình chụp nâu xâm nàng với môi nụ tê nè con chỉ lo mong ní là mấy chỉ viên có mọi miền đường ra ở các cả lăng bà bè mật bóng em bôn tụ tê xin chút ngọt khá ní là bàn tàn nàn sẽ đập nâu kè tụ tê nè có bốn môi chân môn dù môi dự kinh nhâm nè con thằng ní lâu ní xô mộc bàn to kè tàn nàn sẽ đập nâu nì tì hò ra xa bà chạm thang ngay chân nàm tên là bì tà tơ nè con thằng ní ឫសីរបស់លោកអ្នកនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមតានាស្ដាប់ជាមួយយើងខ្ញុំហើយមុននឹងស្ដាប់ខ្ញុំបានក៏សូមបួងសួងទៅដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងនឹងពួងតែមាននៅក្នុងលោកសូមតាមថែរក្សាលោកអ្នកនៃការនៅក្នុងឆ្នាំទាំងពីរសម្រុកស៊ីមិនបានជោគជ័យសំណាងល្អទាំងអស់គ្នាតាមប្រងហើយលោកកុំឲ្យកាត់ពេលយើងសូមមកតានាននៅហោរាសាស្ត្រប្រចាំថ្ងៃនៅក្នុងថ្ងៃសុក្រនេះតើតារាសីមានការប្រែប្រួលយ៉ាងណានោះ
ខ្ញុំសូមជូនពរដល់លោកអ្នកទាំងអស់គ្នាថាសរុបចុះនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកឃើញថាជួបនៅបញ្ហាបាត់ចូលយាយយីមួយចំនួនចូលត្រឡប់មកវិញលោកអ្នកត្រូវតែប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទើបជាការល្អប្រសើរមិនមានឧបសគ្គអ្វីមួយមករាំងស្ទះរារួលរាល់ការដំណើរការរបស់លោកអ្នកនោះឡើយហើយរីបញ្ញាស្នេហ៍ប្រសិទ្ធីកំឡោះក្រុមហ៊ុនពុំមកដៃនឹងមានភាពស្រស់ស្រាយផ្អែមល្
ហើយការប្រកបការងាររបស់លោកអ្នកទូបីមានអ្វីសម្បូរបែបមិនមែនក្តីតែក៏មានអ្វីមួយសម្បូរបែបធ្វើលោកអ្នកមានភាពសុខដុំល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមានឧបសគ្គរាំងស្ទះនោះឡើយ ហើយការប្រកបការងាររបស់លោកអ្នកមានការរីចម្រើនលាស់ច្រើនសន្សំសន្សំទៅមុខឲ្យមានតែក្រោយទេហើយរាយប៉ញ្ញាស្នាប់ប្រស្រីកំឡោះក្រុមហ៊ុនពូម៉ាម៉ាយក្តីវិញនោះនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមឡ້ອຍចំពោះគ្នាប្រប្រៃមិនមានឧបសគ្គអ្វីៗមករៀងស្ទះរារួលរាល់ការដំណើរការរបស់លោកអ្នកនោះឡើយ បាទបន្តមកទៀតទេណាចំណងពងអាមពូនព្រមទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំខាលចូលចិត្តតែរិស័យនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះ ដោយសារឌូរិស័យបានធ្លាក់ស្រុតចំលហើយលោកអ្នកធ្វើអ្វីមួយមិនសូវឆ្លើយតបដោយសេចក្តីប្រាថ្នានោះឡើយបើជាលោកអ្នកប្រកបមករបររកស៊ីជួញដូរទីចិត្តទីឆ្ងាយមិនថាផ្លូវទឹកផ្លូវគោកផ្លូវកាសក្តីតែងតែទទួលបាននៅផលកំណៃក្រាន់ជាទីកក់ក្តៅហើយការធ្វើដំណើរជួបតែសេចក្តីសុខសេមសានទាំងពេលទៅនិងត្រឡប់មកវិញរីបញ្ញាស្នេហ៍ប្រសិទ្ធិដែលមិនទាន់មានគូគាប់កុំឃើញភ្លៀមឆ្លាញ់ផ្លែតប្រយ័ត្នជួបរឿងកម្មក្រ
Bà ta mà tiết tên là chúm nào, bà mật bóng em phôn, tụ tế xin chút ngọt khỉa để cao nợ khổng chạm thó. Chúc kỳ ta rời xây, rồi bỏ lô nè nợ khổng thẳng này khơi hình thang là ngọt bụt trọt đáy, bà nợ khổng thẳng này bà đòi phá lo sản áp lô nè thủ đầm nở. Cách kè nghe bì bụt tay anh ta miên kè xạ kè bì nè đợt tay nâng hoạch phá lập lạp kè mô anh khổng dì tì bình chất hay chung phù lô nè bà có một bà rô xì chung đố. Lô nè cũng sợ anh cười trâu rùi ở đây chương bà rô mà nô chân tê trọp liếp nè bông rong xe đó này nâng trâu bó hút lợi lơ nè đợt tay chạy chì bông khán hơi rì bà nhà xe nè bà srei cũng lọc cà mông đây mà tòa miên cú cốp. Cầm khơi anh phìm xe lành phá lạp bà giặt chụp rừng cam kè nở bê kroi thơ ở lô nè. Mình sau trâu râu khi nha rõ kè đầm nà kè rõ bọc ở lúc nền tế tại đầm miền phiếp lo bà sao tình ọ khi nha phòng đây. Bà bà ta mà tiết tên là chung rõ là bà mật bóng em phôn tu tiết sinh chung ọ khi nha để kè nó khôn nông mặt chân nằm rõng. Chúc kì ta đã xây rõ bọc lúc nền nó khôn nông thang ní khơi hình thang sử dụng chốc bà nó khôn nông thang ní. Kè bà cọp kè nghe vây mùi kè nói tay ta chụp nâu bánh hạ mặt tay bà tui chô dây dì nòm chụp kè lầm bà hơi xâm nào lúc nè bà cọp. Một cái bà rộng sẽ chuyển đô lúc nè chụp đường ra khoai khoai trang bố đại ca thuê chùm nuôi chuyển đô tư chất tí chẳng ngay. Mình xong bà cọp tê tay nè miền đường ra đặc cảm chất trang hơi ca thuê đầm nào tư chất tí chẳng ngay. Chô bà giá nà bì krom nô biệt biên dây dì đào bà kè nà mùi rì bà nhà xe nè bò sẻ đè bà tòa miền cụ quốc. Công khơi in phìm xa lành phá lạc bà giá chụp đường cảm kè hà nà bì kroi thuê lúc nè thuê với. Mình sau trâu râu khí nè nụ lời. Bà bà ta mà tiết tên là chúm nào là lô nè đi kè nè kè nông chân nè mà sánh. Chô kì ta rì xây rà bà lô nè nè kè nông thang nè khơi in thang là bù trọt đáy bà nè kè nông thang nè kè bà kè nghe vầy tay nè bà đá phá lò nè hoạch bà kè mô vinh kè nông chì tì bình chật phong hơi xâm nào thang nè đá bà lô nè chong cho chá rư dọc rương xâm khăn vầy mùi mộc xâm ra chất.
ជាពេលវេលាល្អប្រប័យគូសមហើយជាពលលោកនេះបកមកក្របរកទីជួយដោះទីជាទីឆ្ងាយការរកផលកម្លាំងទីសោតជួបនៅភាពល្អប្រសើរមួយចំនួនមិនមានឧបសគ្គរាំងស្ទះនោះទេហើយរេបញ្ហាស្នាប្រស្រ័យកំឡោះក្រុមមកពុំមកដៃមានការជឿនតមុខនិងមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្របីហើយបកការរកស៊ីផ្លូវទឹកផ្លូវគោផ្លូវកាសក្តីតែតែទទួលបានផលចំណេញក្រាន់យីទីក៏ក្តៅហើយបើមានសត្រូវមកពីមុខសូមឲ្យរំលង បងមកពីក្រោយខ្នងក៏សូមឲ្យវិញ្ញាបានមានអនាគតក្រមលើរូបនេះនៅក្នុងលើរូបគេហើយការប៉ងប្រាថ្នាទុយធំក្តីតែបានសម្រេចដោយក្តីបំណងប៉ងប្រាថ្នាអាយុយឺនយូរទាំងអស់គ្នាផងដែរបាទជាបន្តមកទីនេះជួបម្ដងអឡូននេះដែរកើតនៅក្នុងឆ្នាំមកមីជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះឌួងរិស័យរបស់លោកនេះបានធ្លាក់ស្រុតចុះលហើយធ្វើដំណើរជីវិតរបស់លោកនេះជួបភាព ប្រទាំងប្រទើសនឹងមានការកម្មចិត្តច្រើនដូច្នេះចូលត្រូវចេះអត់ធ្មត់ខ្លះទៅប្រសើរចំណែកបញ្ញាប្រការក៏បីមានការប្រយ័ត្នប្រយែងពីព្រោះអាចមានការចំណាយច្រើនជាងធម្មតាផងហើយចំពោះលោកអ្នកបាទបកមកក្របរកស៊ីជីដូចូលប្រុងប្រយ័ត្នអំពីក្រុមនោះវិបៀនយាយីដល់ប្រការណាមួយហើយរាយាយបញ្ញាស្នាប្រស្រីកំឡោះក្រុមមកពុំមកក្តីវិញនោះនឹងមានភាពស្រស់ស្រាយបែបហែមឡយចំពោះគ្នាប្របីបើមានឧបសគ្គអ្វីៗរាំងស្ទះនោះទេហើយការធ្វើដំណ
ក្រុមហ៊ុនសូមឲ្យរំលងមកវិក្រោយក្នុងក៏សូមវិនិយោគបើមាននៅណាប៉ះអក្រក់លើរូបនេះនៅទីលើរូបគេការប៉ោមប្រាថ្នាតែបានសម្រេចដូចក្តីបំណងប៉ោមប្រាថ្នាទាំងអស់គ្នាបាទបន្តមកទីនេះជុំដល់លោកនេះដែលកើនៅក្នុងឆ្នាំមួយម៉ែជួយគិតតារិស័យនៅក្នុងឋានីឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងឋានី បដាផលសាឡូនេះធ្វើដំណើរកិច្ចការងារពីព្រោះតែងតែមានការសហការពីអ្នកដតីនិងហុចផលប្លែកផ្កាមកវិញក្រាន់យទីពេញចិត្តហើយចំពោះលោកអ្នកប្រកបការងាររកស៊ីជីងដូលោកអ្នកកំសងគឺត្រូវរវាដៃជើងព្រោះមនុស្សចេះទេត្រប់លៀបណែនបំរុងលះដល់ណៃនិងត្រូវបោះហួសធ្លាក់ទៅលើអ្នកដតីជាជាពំខានហើយរីបញ្ហាស្នាប្រស្រ័យកំឡោះក្រុមមានភាពសរសៃនិងមានការចេះអត់អរនៅគ្នាឡោប្រប៉ៃមិនមានអុបសអ្វីៗមករៀងស្ទះនោះទេហើយមិនមានសិទ្ធិត្រូវមក
ແລະຕາມຕິດຕະນະຈົ່ມມາປະມົດປ່ວຍປູນຕຸເຕສະນິດຈົ່ມອ້ອຄົນທີ່ນະໄດ້ກາດໃນກົງຊ្នាំວົກຈົກຈິຕາໄຊໃນກົງທານີ້ຄືນແທ້ບັນຕໍ່ຫຼັງຄູປໂຕໄດ້ຕິດໃຫ້ បានក្រុមថ្ងៃនេះបានលោកអ្នកចង់ធ្វើការផ្លាស់ប្តូរអ្វីតែនៅផ្ដល់ផលលន់ហើយផ្លែផ្កាមកវិញក្រាន់ជាទីគាប់ប្រសើរហើយលោកអ្នកប្រកបការងាររកស៊ីជីងដូនៅក្នុងថ្ងៃនេះវិញឃើញថាមានការរីចម្រើនលូតលាស់ច្រើនសន្សំសន្សំដល់មុខគូសមហើយការធ្វើច្រើនតែងតែទទួលបានផលច្រើនថែមទៀតហើយសម្រាប់លោកអ្នកប្រកបមករបររកស៊ីជីងដូមានការបើមានការប្រឹងប្រែងរត់ឆ្វេងស្ដាំមិនបងកម្លាំងឡើយគឺលៀបហេងច្រើនបោហួសឬហោរំលង ហើយរីបញ្ញាសនាប្រសិទ្ធីកំឡោះក្រុមមានភាពសស្រាយមានការជាអត់អោនៃគ្រីឡោះប្រប៉ៃមានអុកសៈអ្វីៗមករៀងស្ទះរារួលរកការដំណើរការរបស់អលោកនេះនោះទេបាទបន្តមកទីតាំងចំណាល់អលោកនេះរីកើនៅក្នុងឆ្នាំរកាចុះជាតារិស័យរបស់អលោកនេះនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះដោយសារនោះរិស័យរបស់អលោកនេះបានធ្លាក់ស្រុតចំលហើយធ្វើឲ្យលោកនេះមិនសូវឆ្លើយតបដោយសេចក្តីប្រាថ្នានោះឡើយបើ ជាលោកនេះបកមកក្របរកស៊ីជីងដូមិនត្រូវបាទយកភាពចរណានជានេះជាមួយអ្នកដតីប្រយាកាលជាបន្តប្រចាំរាយដល់ការលើកដូកាន់តែមិនណៃតែមទៀតហើយរីបញ្ញាសនាប្រសិទ្ធីកំឡោះក្រុមមានភាពស្រស់ស្អាតមានការជាអត់អោនៃគ្នាឡរប្របិយមានអុកសៈអ្វីៗអូរៀងស្ទះរារួលរកការដំណើរការរបស់អលោកនេះនោះទេតែមានភាពជោគជ័យសំណាងឡតងអស់គ្នាហើយការធ្វើដំណើរ ជួបតែស្រីសុខសេមសានដោយសមួយដងហើយបើមានស្រ្តីមកពីមុខសូមឲ្យរំលងបើមកពីក្រោយខ្នងនឹងវិនាបើមានអនាគតក្រពលើរូបនេះនឹងធ្លាក់លើរូបគេការប៉ងប្រាថ្នាទុយធំក្តីតែមិនសម្រេចដឹកក្តីបំណងប៉ងប្រាថ្នាទាំងអស់គ្នាបាទបន្តមកទៀតទៅនេះចំណាល់អលោកនេះរីកើនៅក្នុងឆ្នាំចចុះជាតារិស័យរបស់អលោកនេះនៅក្នុងបាទថ្ងៃនេះឃើញថាឡជាមកខ្ញុំបាននៅក្នុងថ្ងៃនេះឌួងរស័យរបស់អលោកនេះ បានឡជាមកខ្ញុំនៅឆ្នាំលោកអ្នកធ្វើអ្វីមួយតែទទួលបានភាពជោគជ័យលបសើមួយចំនួនមានផលលម្អអ្វីមួយមករេស្ទះរារួលរកការងាររបស់លោកអ្នកនោះទេតែមានភាពជោគជ័យទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះ
ការរស់នៅគឺមានការរីកលូតលាស់សន្សំសន្សំទៅមុខហើយការប្រកបការងារតែតែទទួលរងសម្ពាធច្រើនបន្តិចតែក៏មានភាពសុខដុមល្អប្រសើរហើយបើជាលោកនេះប្រកបមុខរបររកស៊ីជីដូតិចតិចឆ្ងាយមានភាពផ្អែមល្ហែមល្អចំពោះគ្នាប្រប្រែមានឧបសគ្គអ្វីៗមករៀងស្ទះរាល់ការងាររបស់លោកនេះនោះទេតែមានភាពជោគជ័យហើយមានសិទ្ធិត្រូវមកពីមុខ សូមឲ្យរំលងមកពីក្រោយខ្នងនឹងវិន័យបើមានអនាគតក្រុមលើរូបនេះធ្លាក់លើរូបគេរាល់ការងារអ្វីតែមិនសម្រេចដូចក្តីបំណងផងប្រាថ្នាទាំងអស់គ្នាបាទបន្តទៅទីនេះជំរាបព្រមរំលងបងប្អូនទូទាំងសនិទ្ធិទាំងអស់គ្នាកើតនៅក្នុងឆ្នាំកុលជួយគិតតែរិស័យរបស់លោកនេះនៅក្នុងបាត់ថ្ងៃនេះឃើញថាបាត់ស្រុតចុះបាត់នៅក្នុងថ្ងៃនេះដួងរិស័យរបស់លោកនេះបានធ្លាក់ស្រុតចុះម្ល៉េះហើយលោកនេះធ្វើអ្វីមួយ មិនសូវមានភាពល្អប្រសើររាល់ការងារទេតែមានការរអួររាល់ការងាររបស់លោកអ្នកហើយការធ្វើការងារអ្វីតែបាននៅការរៀងស្ទះរាល់ការងារមួយចំនួនត្រូវតែប្រឹងប្រែងបន្តការងារទៅមុខទៀតទើបល្អប្រសើរហើយរីបញ្ញាស្នេហ៍ប្រសិទ្ធិកំឡោះក្រុមហ៊ុនពុំអាចដែរមានភាពស្រស់ស្អាតផ្អែមល្ហែមល្អចំពោះគ្នាប្រប្រែងមានឧបសគ្គអ្វីៗមករៀងស្ទះប្រាត់រួចរាល់ការងារនោះទេតែមានភាពជោគជ័យទាំងអស់គ្នាផងដែរ បាទបន្តមកទៀតទាំងអស់ជំរាបព្រមរពងឯងបងប្អូនទូទាំងសនិទ្ធជនអរគុណទាំងអ្នកដែលកើតនៅក្នុងបាទឆ្នាំកុលអញ្ចឹងលោកអ្នកបានតានានជាមួយយើងខ្ញុំចប់សពគ្រប់ហើយសូមជូនពរបានជោគជ័យបាទអរគុណទាំងអ្នកដែលព្រមរពងឯងបងប្អូនទូទាំងសនិទ្ធជនអរគុណដែលបានតានានស្ដាប់នៅការទស្សន៍ទាយនៅបាទនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទេរ៉ាពីជាមួយយើងខ្ញុំនៅតាមរាសង្គម YouTube និងតាម Facebook ដែរទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានឥឡូវនេះយើងបាន តាណានជាមួយយើងខ្ញុំចាប់សັບគ្រប់ហើយហើយយើងខ្ញុំក៏សូមបួងសួងទៅដល់គ្រប់ធោសាសិទ្ធផលនិពួននៅមាននៅក្នុងលោកសូមតាមថែរក្សាលោកនេះដែលកើតនៅក្នុងឆ្នាំទី12សមរកស៊ីមានបានជោគជ័យសំណាងល្អទាំងអស់គ្នាតាមដងហើយលោកកុំឲ្យខាតពេលសូមបញ្ចប់ត្រឹមតែនេះចុះសូមបងប្អូនទីឡាជួយ Share និងជួយរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗរាល់ការទស្សន៍ទីជាមួយយើងខ្ញុំទាំងអស់គ្នាខ្ញុំបាទសូមអរគុណសូមគោរពលា